សួស្តីមនុស្សស្រីអាកាសនៅទៅនេះមានពាក្យជាច្រើនចង់ឲ្យអ្នកបានដឹងនិងយល់ឲ្យកាន់តែច្បាស់អំពីជីវិតនៃការរស់នៅម្នាក់ឯងរបស់អ្នកនៅម្នាក់ឯងសិនទៅរហូតដល់អ្នកអាចរកបានមនុស្សម្នាក់ដែលអ្នកយល់ថាគេមានភាពស្មោះត្រង់សមល្មមសក្ដិសមជាមួយនឹងអ្នកនៅម្នាក់ឯងសិនទៅរហូតដល់អ្នកអាចរកឃើញមនុស្សម្នាក់ដែលអាចតបការស្រឡាញ់និងការលះបង់ចំពោះអ្នកដូចដែលអ្នកបានលះបង់និងខិតខំដើម្បីគេនៅម្នាក់ឯងសិនទៅរហូតដល់អ្នកអាចរកឃើញមនុស្សម្នាក់ដែលអាចផ្ដល់ការយកចិត្តទុកដាក់និងភាពកក់ក្ដៅដល់អ្នកបានគ្រប់គ្រាន់នៅម្នាក់ឯងសិនទៅរហូតដល់អ្នកអាចរកឃើញមនុស្សម្នាក់ដែលអាចផ្ដល់និងចែករំលែកពេលវេលាគ្រប់គ្រាន់សម្រាប់អ្នកនៅម្នាក់ឯងសិនទៅរហូតដល់អ្នកអាចរកឃើញមនុស្សម្នាក់ដែលអាចផ្ដល់ភាពច្បាស់លាស់ទំនាក់ទំនងយូរអង្វែងដល់អ្នកនៅម្នាក់ឯងសិនទៅរហូតដល់អ្នកអាចរកឃើញមនុស្សម្នាក់ដែលអាចផ្ដល់តម្លៃក្តីមេត្តាការគោរពគ្រប់គ្រាន់សម្រាប់អ្នកនៅម្នាក់ឯងសិនទៅរហូតដល់អ្នកអាចរកឃើញមនុស្សម្នាក់ដែលស្មោះត្រង់ចំពោះអ្នកមិនថានៅចំពោះមុខឬក្រោយខ្នងក៏គេមិនក្បត់អ្នកដែរអ្នកត្រូវដឹងថាប្រសិនបើអ្នកនៅលីវនៅពេលនេះវាមិនមែនដោយសារតែអ្នកមិនល្អគ្រប់គ្រាន់នោះទេវាក៏មិនមែនដោយសារតែគ្មាននរណាម្នាក់ចាប់អារម្មណ៍ចំពោះអ្នកនោះដែរវាមិនមែនដោយសារតែអ្នកមិនល្អចំពោះទំនាក់ទំនងនោះឡើយប៉ុន្តែដោយសារតែគ្មាននរណាម្នាក់ត្រៀមខ្លួនទាន់ចូលមកក្នុងជីវិតអ្នកព្រោះគេជាអ្នកដែលមិនស័ក្តិសមនឹងមនុស្សដូចអ្នកវាគឺដោយសារតែអ្នកមិនដោះស្រាយសម្រាប់តែនរណាម្នាក់ដែលប្រាប់អ្នកថាពួកគេយកចិត្តទុកដាក់មែនហើយវាប្រហែលជាធ្វើឲ្យឯងក៏បន្តិចការឃើញគូផ្សេងទៀតសប្បាយចិត្តជាមួយគ្នាមិនងាយស្រួលទេសូម្បីតែឃើញគូស្នេហ៍ផ្សេងទៀតឆ្លោះគ្នាក៏អាចធ្វើឲ្យអ្នកខកខានក្នុងទំនាក់ទំនងស្នេហាដែរព្រោះការគិតចង់មានអ្នកណាម្នាក់ដែលយកចិត្តទុកដាក់ខ្លាំងល្មមនឹងឆ្លោះជាមួយអ្នកហើយឆ្លោះគ្នាដើម្បីអ្នកគឺជាអ្វីដែលសំខាន់សម្រាប់អ្នកប៉ុន្តែតើប្រញាប់ធ្វើអីអ្នកនៅក្មេងនៅឡើយហើយវាមិនទាន់ដល់ពេលរបស់អ្នកនោះទេការស្រឡាញ់ខ្លួនឯងនិងការពង្រឹងខ្លួនឯងគឺជាអ្វីដែលអ្នកត្រូវការក្នុងពេលបច្ចុប្បន្ននេះព្រោះបើមិនដូច្នេះទេអ្នកនឹងមានអារម្មណ៍ថាភាពទទេដែលអ្នកគិតថាមានតែនរណាម្នាក់អាចបំពេញបានប៉ុន្តែវាខុសហើយអ្នកតែងតែជាអ្វីគ្រប់យ៉ាងដែលអ្នកត្រូវការ